បងបងកូនខ្ញុំកើតមកហើយខ្ញុំរងចាំយូរហើយទៅកើតមកនេះកូនភ្លួងខ្ញុំបងកូនភ្លួងកូនស្រីទាំងពីរបង ចឹង កូនភ្លួងមួយនេះឈ្មោះ collagen អូយ ហើយកូនភ្លួងមួយនេះកូនសម្រាប់គីឡូ ហើយចាស់ម៉ាក់ម៉ាក់ស្រឡាញ់កូនមួយណាជាងគេហ៎ ស្រឡាញ់ទាំងពីរមិនដល់ឲ្យរឿងមួយខ្ញុំសុំចូលចិត្តកូនសម្រាប់ អូយម្ដាយចិត្តខុសខើម្ដាយចិត្តមិនល្អស្រឡាញ់កូនលំអៀង បាទម្ដាយគឺសម្រាប់គីឡូ ម្ដាយចង់សម្រក់គីឡូអូយម្ដាយចង់សម្រក់គីឡូឥឡូវកាត់ខ្សែបោមុនហ្មងណា អូបង ឥឡូវយើងញ៉ាំពីអ្នកបងបងហ្មងណា បងបងខ្ញុំសុំទោសខ្ញុំសុំញ៉ាំមុនខ្ញុំសុំសម្រាប់គីឡូមុនបងបងពីព្រោះខ្ញុំឡើងគីឡូខ្ញុំសាច់បកញ៉ាំ សុំញ៉ាំមុនអូយមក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 អូយកាលពីខ្ចប់លុយណា ឡើងមួម ការវិចខ្ចប់ស្តង់ដារល្អណាស់បងអើយស្រោបថងបកត្រឹមត្រូវចាអត់មានសម្រាមតលីដីសัตว์ល្អិតអញញ៉ៃចូលទេគឺស្តង់ដារវិចខ្ចប់កប់កប់សេរីហ្មងនេះចាអូយស្អាតណាស់កូនម្ដាយកូនម្ដាយស្អាតណាស់អីលឿនឡើងមកកូនម្ដាយម្ដាយឃ្លាតណាស់ អូយម្ដាយគ្មានម្ដាយសុំញ៉ាំមុន អូយអ៊ីតៃហើយអ៊ីពិតណាអ៊ីតៃអ៊ីពិតពងរងចាំមកនោះអូហើយក្នុងមួយប៉បនោះមានប៉ុន្មានចាក់មើលមើលចាក់មើលណាម្ដាយ មាន15 អូយចាបងប្អូនមាន15កញ្ចប់ហើយនៅក្នុងប្រអប់ហ្នឹងគឺមាន ចាមានកណ្ដាស់អឺបកប្រែជាភាសាអង់គ្លេសនិងជាភាសាកូរ៉េប្រាប់ពីរបៀបញ៉ាំអីអីចឹងណាបង ចាតាអូយខ្ចីញ៉ាញ់ហ្ម ហើ ងណា យរសជាតិអបម្នាស់ និយាយរួមក្លិន អ่ะ ចេក្លិនគឺក្លិនម្នាស់ចាប្រនាស់មិនកូនម្នាស់ ក្លិនម្នាស់ តោះឥឡូវអ្នកម្ដាយចាក់មកលើឡើងក្លៀននេះ សុំសម្រាប់គីឡូញ៉ែហែក ហែកមក អឺហឺអូយបងប្អូនហើយបងសម្លាញ់ទាំងអស់គ្នាអើយចង់សម្រក់គីឡូចាចង់សម្រក់គីឡូកុំភ្លេចណា សម្រក់គីឡូរបស់ក្រុមហ៊ុនម៉ាក់អ៊ីអ៊ីចាអឺសម្រក់ចេញពីផ្លែឈើធម្មជាតិហើយផ្លែនេះមិនមែនផ្លែធម្មតាទេណាចាក់ collagen មួយទៀតសិនមកកូនចាផ្លែនេះមិនមែនផ្លែធម្មតាទេគឺជាផ្លែខារឺស៊ីនីអាជាផ្លែមួយយ៉ាងដែលញ៉ាំហើយសម្រក់គីឡូបានល្អហើយបត់ជើងស្រួលហើយដុតជាតិខ្លាញ់ការពារឡើងខ្លាញ់នៅក្នុងខ្លួនយើងទៀតណាបងប្អូនធម្មតាហើយហ៎កូអូយកូនស្រី collagen ម៉ា មកឡើងភីងភីង តែឥឡូវម៉ែឥឡូវឡើងបឿកហើយ កុំខ្ញុំសុំសម្រាប់គីឡូខ្ញុំមកកន្លែងឡើងគីឡូ អ្នកម៉ែកូនឃើញអ្នកម៉ែឡើងគីឡូហើយហើយបងប្អូនអឺបងប្អូនញ៉ាំណាក្នុងមួយកញ្ចប់បងប្អូនអាចដាក់ទឹកចំណុះ100ក្រា100 ml ក៏បាន ចាដាក់ទឹក100 ml ក៏បាន200 ml ក៏បាន300 ml ក៏បានសម្រាប់ EE គាត់ញ៉ាំនេះចំណុះទឹក300 ml ហ៎បងប្អូនអូ200ចា200 ml ចាគាត់ចំណុះទឹក200 ml បងប្អូនចូលចិត្តរសជាតិដិតដាក់100 ml មកចូលចិត្តបែបរសជាតិល្មមជូរអែមផ្អែមឆ្ងាញ់ល្មមដាក់200 ml ចាបងប្អូនបងប្អូនចូលចិត្តបែបញ៉ាំទឹករៀងឡែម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 បងប្អូនអាចដាក់ចំណុះ300 ml ទៅចន្លោះ500 ml ចាអញ្ចឹងរសជាតិស្រាលរសជាតិដិតវាទៅតាមនឹងអូឆ្ងាញ់អត់ ឆ្ងាញ់អត់អ្នកម្ដាយ ទឹកប្រណោះធម្មតា អូយទឹកទឹកផ្លែឈើម្នាស់ណា ទឹកធម្មតា ចានិយាយរួមនៅក្នុងហ្នឹងគឺយើងយកពណ៌បងពណ៌វាគឺពណ៌ផ្លែនេះពណ៌ផ្លែខាឬស៊ីនីអានេះបងណាជាផ្លែដែលថ្លៃបំផុតសម្រាប់គីឡូហើយមាននឹង fiber ចា fiber ជួយបន្ទោបងជួយឲ្យយើងបត់ជើងស្រួលសម្រួលខ្យល់ដើរខ្យល់ផោមស្រួលអីហ្នឹងគឺនៅក្នុងហ្នឹងទៀតចាបន្តមកទៀតយើងដាក់ក្លិនម្នាស់ដើម្បីកាត់ឆ្អាបឬក៏កាត់ក្លិនអីដែលមិនល្អធ្វើឲ្យវាឈ្ងុយឈ្ងុយងាយស្រួលញ៉ាំហើយម្នាស់ក៏ជួយដុតជាតិខ្លាញ់ដែរណាបងល្អខ្លាំងហើយមិនមែនតែសារធាតុមួយយ៉ាងទេណាបងនៅក្នុងនោះសារធាតុច្រើនមុខសូម្បីតែវីតាមីន C ក៏ចូលដែរអញ្ចឹងបងប្អូនសម្រក់គីឡូហើយស្រក់គីឡូហើយស្គមហើយកុំខ្លាចថាខ្មៅសាច់ចាគឺសាច់យើងនៅតែសស្រស់ស្អាតដដែលចាអូយកប់សេរីហ្មងកុ ហើយ ំម្ដាយ ញ៉ាំមួយទឹកត្រជាក់រឹតតែឆ្ងាញ់ អូយបងប្អូនអើយបើបងប្អូនដាក់ទឹកដាក់ទឹកប្រហែលជា100ក្រាម100 ml ណា100 ml ហើយដាក់ទឹកកកពី3ដុំទៀត Oh my god ត់អញហ្មង ម៉ាក់ដាក់ទឹកទឹកជាឲ្យខ្ញុំមែនអត់ អឺ ខ្ញុំញ៉ាំទៅដូចទឹកក្រូចធម្មតា ដូចទឹកក្រូចធម្មតាចាប៉ុន្តែអត់មានសារធាតុឡើងគីឡូទេណាបងប្អូនផ្អែមចេញពីផ្លែឈើចាផ្អែមចេញពីរុក្ខជាតិផ្អែមចេញពីម្នាស់ពីអីចឹងចឹងទៅអត់ឡើងគីឡូទេមានតែការសម្រក់គីឡូដុតជាខ្លាញ់ហើយនឹងយើងញ៉ាំមួយថ្ងៃអាចពីចន្លោះមួយកញ្ចប់ទៅពីរកញ្ចប់បីកញ្ចប់ទៅតាមមៀតតាមគីឡូបងប្អូនចាអាចញ៉ាំបានត្រឹមមួយថ្ងៃ3កញ្ចប់អីចឹងអ្នកចង់សម្រក់គីឡូលឿនណាបងប្អូនណា ចាប៉ុន្តែទៅតាមមៀតយើងដែរបើសិនមៀតយើងធំខ្លាំងអីយើងញ៉ាំ2 3កញ្ចប់ទៅតែបើថានេះញ៉ាំតែមួយកញ្ចប់ទៅបានហើយចាញ៉ាំតែមួយកញ្ចប់ស្រក់ដែរដូចជាខ្លាំងបានល្អ ញ៉ាំអានេះទៅណាថាស្រក់គីឡូ គាត់ថាបើអ្នកដែលគាត់គីឡូ6ឡើង8 7 8អីហ្នឹងគឺខ្ញុំណែនាំឲ្យគាត់ញ៉ាំមួយថ្ងៃ2កញ្ចប់ណាបង2ទៅ3កញ្ចប់ក៏បានដែរបើយើងមានលុយច្រើនប៉ុន្តែនេះខាងក្រុមហ៊ុនគេដាក់មកហើយឲ្យយើងញ៉ាំតែមួយថ្ងៃមួយកញ្ចប់ហ្នឹងគឺវាមានប្រសិទ្ធភាពបបោហើយ ខ្ញុំសុំមួយថ្ងៃញ៉ាំ3កញ្ចប់ អូឆ្ងាញ់ណាស់ម៉ាក់សុំមួយដែរមើ អ ល ត់ម៉ាក់ស្រក់គីឡូទៅណា មកញ៉ាំ collagen មក អូរបស់ខ្ញុំខ្ញុំសុំស្បែកសម្ដង អឺបងប្អូន collagen ហើយនឹងសម្រក់គីឡូអាចញ៉ាំម៉ោងជាមួយគ្នាបានថ្ងៃជាមួយគ្នាបានណាគាត់ថាបងប្អូនកុំគិតថាអូញ៉ាំសម្រក់គីឡូអាចញ៉ាំ collagen បានអត់ញ៉ាំបានដូចគ្នាក្នុងពេលតែមួយថ្ងៃតែមួយម៉ោងតែមួយ